ដោយមានការទទួលយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលនេះហើយទើបក្រសួងពាណិជ្ជកម្មបានប្រកាសទៅដល់គ្រប់ស្ថានីយ៍ដេប៉ូលក់ប្រេងឥន្ធនៈទាំងអស់បាទឲ្យលក់ប្រេងធម្មតាមិនលើសពីតម្លៃ3,350រៀលនោះឡើយបាទប្រេងឥន្ធនៈដែលមានសាំងធម្មតានិងម៉ាស៊ូតលក់រាយនៅលើទីផ្សារត្រូវក្រសួងពាណិជ្ជកម្មកំណត់តម្លៃ3,350រៀលក្នុង1លីត្របាទកាលពីពេលថ្មីៗកន្លងមករហូតទៅដល់បំណាច់ឆ្នាំ2018បាទបាទអញ្ចឹងបានន័យថាការតាំងពីខែថ្ងៃ16ធ្នូបាទរហូតមកដល់បំណាច់ឆ្នាំ2018ទើបមានការប្រែប្រួលនៃតម្លៃប្រេងនេះបាទតម្លៃនេះត្រូវបានត្រូវតម្រូវឲ្យស្ថានីយ៍អ្នកលក់ប្រេងអន្តរជាតិទាំងអស់ត្រូវអនុវត្តឲ្យរហូតដល់បំណាច់ឆ្នាំ2018ចំពោះស្ថានីយ៍ឬដេប៉ូណាដែលលក់ប្រេងឥន្ធនៈលើសពីតម្លៃក្រសួងបានកំណត់ឬខ្វះបរិមាណចំណុះនឹងប្រឈមនឹងការកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីអនុវត្តទោសតាមនីតិវិធីបាទអញ្ចឹងបណ្ដាក្រុមហ៊ុននីមួយៗដែលមានការលក់សាំងបាទជួញដូរសាំងលក់នោះគឺត្រូវទទួលខុសត្រូវក្រុមហ៊ុនរបស់ខ្លួននិងកន្លែងលក់ទីតាំងរបស់ខ្លួនកុំឲ្យមានការរឿងឡើងដល់តុលាការបាទហើយក៏កំអាងខ្នងបាទព្រោះថាខ្នងដែលអស់លោកតែងតែយកមកពាក់ស្បៃខ្លាស្បៃអីនោះត្រូវបានគេជាចោលបណ្ដាបណ្ដាហើយគឺมันមានអធិពលតទៀតទេបាទបើសិនជានិយាយថាអធិពលវិញគេត្រូវតែបន្សាវាចោលហើយព្រោះថាម៉េចបានគេថាអញ្ចឹងព្រោះក្នុងនោះមានគណៈបកផ្សេងផ្សេងជាច្រើនបានចូលជាសហការីរបស់គេហៅថាប្រមុខរាជរដ្ឋាភិបាលដែលបានតែងតាំងឡើងបាទដើម្បីឲ្យគាត់ជួយបាទគេហៅស៊ើបអង្កេតនិងផ្សព្វផ្សាយរឿងដែលពិតកុំឲ្យមន្ត្រីរបស់រាជរដ្ឋាភិបាលមានបញ្ហាជាច្រើនដែលប្រកបនឹងលាក់ទុកបាទអញ្ចឹងអស់លោកទាំងនោះគាត់ជាគណៈបកផ្សេងគាត់ចូលរួមជាមួយរាជរដ្ឋាភិបាលគឺយកគាត់រំលឹងនៅចំណុចខ្វះខាតទាំងនោះយកមកដាក់នៅលើតុកដើម្បីឲ្យមានដំណោះស្រាយជូនប្រជាពលរដ្ឋយ៉ាងសមស្របអត់មានកេងបន្លំបំភ្លៃការពិតអីបានទេបាទហើយកុំចោទថាគេនឹងធ្វើវិធានសនាបាទនេះគឺរាជរដ្ឋាភិបាលប្រគល់តួនាទីឲ្យគាត់ដើរស៊ើបអង្កេតគឺជួយដោះស្រាយតែម្ដងបាទអញ្ចឹងហើយដូចពាក្យចាស់លោកបានពោលថាចន្លោះបើសិនជាយើងមិនឧស្សាហ៍កេះវាទីវាអត់ឆេះទេអត់ឆេះទេឆេះរឹមលំបាទអញ្ចឹងយ៉ាងណាមិញដូចជាមន្ត្រីពុករលួយមួយចំនួនឬអ្នករកស៊ីមិនស្របច្បាប់ស្របច្បាប់នោះបាទបើសិនជាមិនបង្កើតក្រុមការងារនេះទៅឲ្យឆ្កឹះទេគឺថាពួកគាត់សងំនាំសងំស៊ីរហូតបាទអញ្ចឹងអាភ្លើងនោះភ្លឺដែរបាទតែភ្លឺរឹមនឹងបើគេឆ្កែទៅភ្លឺខ្លាំងនេះទៅបើគេអត់ឆ្កឹះទេទៅនៅរឹមរហូតអញ្ចឹងចំណុចនេះដែលយើងចង់និយាយថានៅពេលនេះគឺរាជរដ្ឋាភិបាលមានបំណងមួយគឺជាសាច់ស្អុយចោលបាទអញ្ចឹងអត់មានគិតរឿងស្បែកខ្លាមិនស្បែកខ្លាអីទេអញ្ចឹងយើងក្រឡេកមករឿងសាំងនេះវិញម្ដងបាទជាការសំណូមពររបស់ប្រជាពលរដ្ឋមេត្តាថាធ្វើយ៉ាងណាលក់កុំឲ្យឡើងតម្លៃផុតកំណត់ដែលក្រសួងពាណិជ្ជកម្មបានកំណត់ហើយជាពិសេសសូមឲ្យគ្រប់លីតនិងគ្រប់អុកតានបាទបើមិនយកអុកតានមិនគ្រប់គ្រាន់ទេលីតមិនគ្រប់គ្រាន់ទេគឺអត់និយាយបាទគឺបើស្ថានីយ៍ទូទាត់ធានរបស់យើងគឺអត់និយាយថាឲ្យអស់លោកយោគយល់ធ្វើទី1ទី2អត់ដាច់ខាតហើយហួសពេលនិយាយហើយបាទយើងនិយាយវាថាបើសិនជាមានបញ្ហាកើតឡើងត្រូវតែធ្វើបញ្ជីឡើងតុលាការប្តឹងទៅតុលាការឲ្យគាត់មានការទូទាត់ដើម្បីឲ្យគាត់កែប្រែចរិតធូរថ្លៃរបស់ក្រុមហ៊ុនមួយចំនួនដែលប្រើមធ្យោបាយកេងប្រវ័ញ្ចបាទតាំងពីលីតតាំងពីជាតិអុកតានបាទដែលយកមកប្រើប្រាស់ខូចគុណភាពម៉ាស៊ីនដែលយើងយកមកប្រើប្រាស់នៅក្នុងប្រទេសរបស់យើងហើយចេះអនុមនីវាយតម្លៃថាម៉ាស៊ីននឹងវាមិនកើតទេតើប្រើម៉ាស៊ីននេះបានសាំងល្អវាមិនមែនទេម៉ាស៊ីនណាដែលមានចំហើយហើយនោះគឺវាប្រើបានដូចគ្នាក៏ប៉ុន្តែគាត់ថាម៉ាស៊ីននឹងមានដែកល្អឬក៏ដែកមិនល្អតែប៉ុណ្្នឹងឯងតែបើសាំងវិញបើសាំងមិនល្អហើយគឺឆេះអត់កើតទេបាទផ្ទុះភីពុះភីពុះបាទអស់លោកមានឡានមានម៉ូតូដឹងណាគាត់ទៅឆេះទៅស៊ុលអូម៉ូតូឡានប្រើសាំងត្រូវមកល្អមកស្រាប់ដល់ទៅពេលឆេះត្រឺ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 អីសូថាមានបញ្ហាកើតឡើងប្រើសាំងខុសមកម៉ាស៊ីននឹងកើតមកណែអញ្ចឹងរឿងដែលយើងចង់និយាយថា
bà dân chỉ nông niêm chỉ rót một tay môi môi chết là tu khó trời hay cầm sai chăm bách sai tất đặc cái này bình chia con trai cao một con nó cho thôi cả bà này ai thôi ca bằng cao tích nhau miền thì sạc đồ chanh bà tới cả lấy để tiếp tiếp rồi là được thông này bà từ tiếp cho môn tiết và thôi cho mong Phú Thái này ai tư thông một quân năng này ai thừa cao phong mong làng thông chiên nó được tiếp thứ căn là lấy cao đây chẳng ở tiếp cho nó tiếp bằng tay cứ tiếp từ đó cả lấy mỗi đại hàng thà ruộng nơi của bạn là ruộng bà nâng hai chân bà chưa bà rốt quạt bàn sầm nô bố tam bà dạ tu tu thiền âm TV online tha xong ao mà chạy sạch thân đi thằng ơ mê ta phơi dàng ná lũ tam tầm lại tầm nót đại cả xu bà đề chạm bàn đạc cho hai chi bà xếp công lụi lít hai công lụi quân lập hiệp bà sân chỉ sang sốc bé ở chỉ chạy ở chỉ sang sốc bé công dơ cả sang thò bà đá tới bà lọt ở chỉ sang sốc bé đã bây bàn tầm lại